លោកកាតឌីណាល់អំភៀវវនីវឲ្យបញ្ឈប់សង្គ្រាមនិងជំរុញការចចានៅអ៊ុយក្រែនលោកកាតឌីណាល់ព្យ៉ាត្រូផារ៉េលីននាយករដ្ឋមន្ត្រីនៃបរិវតិកង់បានអំភៀវវនីវសាស្ត្រាចារ្យថ្មីសុំឲ្យបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនហើយចាប់ផ្ដើមដោះស្រាយដោយការចចានេះបញ្ជូនទៅតាមស ек រេតារីការរបស់ Vatican News លោកកាឌីណាល់បានអំពាវនាវបែបនេះជាថ្មីម្ដងទៀតនៅពេលដែលលោកបានផ្ដល់ប័ណ្ណសម្ភារជាមួយនឹងអ្នកសារព័ត៌មានអ៊ីតាលីកាលពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2022លោកកាឌីណាល់បានមានប្រសាសន៍ថាប្រសិនបើសង្គ្រាមនៅតែបន្តកើតមាននឹងរិកដាលនោះ ទំនាស់នឹងផលប៉ះពាល់នៃสงครามកាន់តែមានមហន្តរាយធំឡើងៗលោក Cardinal បានប្រមានថាប្រសិនបើវិបត្តិនៅអ៊ុយក្រែនរីករីដាលទៅផ្នែកផ្សេងទៀតនៃដំបន់អឺរ៉ុបនោះគឺជាគ្រោះមហន្តរាយដែលមានដំណ័យកាត់ស្មារតីម្តលលោកបានមានប្រសាសន៍ទៀតថាដើម្បីបញ្ជះការរីករីដាលនៃสงครามគឺសូមបញ្ឈប់สงครามហើយងាកមកចរចាហើយបើកវិភាក្សាដោយសន្តិភាព លោកបានបញ្ជាក់ថាការចោទចារគឺមិនតวนហោះទៅនៅឡើយទេហើយវាក៏នឹងមិនយឺតទៅផងដែរ លោកកាឌីណាល់បានសម្ដែងការព្រួយបារម្ភចំពោះបញ្ហាដែលពិភពលោកកំពុងតែដាល់ថយក្រោយទៅរោគឃុំញោមកាលពីសម័យស្កានៃសង្គ្រាមត្រជាលោកកាឌីណាល់បានលើកឡើងទៀតថាទូបីជាអវ័យដែលយើងកំពុងតែខ្លាចនឹងសង្ឃឹមថាមិនកើតឡើងក៏ដោយតែសង្គ្រាមដែលកំពុងតែកើតឡើងដោយរុស្ស៊ីប្រឆាំងទៅនឹងអ៊ុយក្រែនខ្ញុំជឿជាក់ថាវានៅតែមានច្រកសម្រាប់បើកការចចាការចចាគឺមិនយឺតពេលនោះទេ លោកបានបន្តថាសន្តិភាពបញ្ឈប់អង្គហ ংস ាគឺជាអវ័យដែលសន្តអាសនៈនិងសម្ដេចបាបបានមានបន្ទូលឲ្យមានបន្ទូលទៀតមិនធុញទ្រាន់នោះឡើយដើម្បីឲ្យពិភពលោកមានសន្តិភាពភិទរៈភាពនិងសាមគ្គីភាព